โอเคជំរាបសួរពុកម៉ែបងប្អូនអរគ្នាវិលត្រឡប់មកជួបខ្ញុំសារជាថ្មីក្នុងវីដេអូនេះដែរគឺខ្ញុំចាញ់លេខដល់បងប្អូនអរគ្នាបាទពីការអាប់ដេតទូរស័ព្ទដៃរបស់យើងហ្នឹងដោយមិនបាច់ប្រើជាមួយនឹងកុំព្យូទ័រទេបាទដែលយើងអាចធ្វើការអាប់ដេតជាមួយនឹងទូរស័ព្ទដៃរបស់យើងផ្ទាល់តែម្ដងបាទហើយប្រហែលចំណុចដែលខ្ញុំបានបង្ហាញក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញ ដល់បងប្អូនអរគ្នាបាទនៃការអាប់ដេតតាមទូរស័ព្ទហ្នឹងកុំឲ្យមានបញ្ហាទៅជានៅពេលដែលកំពុងតែអាប់ដេតហ្នឹងវាលោតអេរឺអ្វីមួយបាទអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរអញ្ចឹងយើងចូលទៅដល់វីដេអូរបស់យើងតែម្ដងបាទហើយកុំភ្លេចចូលចុច Subscribe កន្លែងវីដេអូម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទផងដែរអូខេបាទចំណុចទី1 នឹងខ្ញុំចង់និយាយអំពី Wi-Fi ដែលបងប្អូនត្រូវធ្វើការអាប់ដេតតាមរយៈទូរស័ព្ទដៃហ្នឹងបងប្អូនក៏ផ្លេចគឺជាប់ជាមួយនឹង นั่งบ่าวๆผมធ្វើការอัปเดตไอ้ผู้ធ្វើការอัปเดตตามโทรศัพท์เวียนอยู่กรอนบ่าได้อึ้งจังอาจធ្វើឲ្យโทรศัพท์บ่ได้โทรศัพท์ได้บ่យើងนั้นเวออกหมออึ้งจังធ្វើឲ្យโทรศัพท์ได้บ่យើងนั้นรลดก็ไปอาจปัญหาแกง logo Apple นึงได้อึ้งจังนะอ่าจ้ะยายจํานวนที่ 2 นั้นคือบ่าวๆทลอบจ้ะบ่าวๆทลอบแชร์เบรกโทรศัพท์ได้ បងប្អូនក៏បងប្អូនអាចធ្វើការអាប់ដេតទូរស័ព្ទដៃរបស់យើងបានដែរតតែយើងធ្វើការរៃជាមួយនឹងជាប្រេកអញ្ចឹងទៅអានឹងយើងទៅយើងអាចធ្វើការអាប់ដេតឡើងវឺសិនបានធម្មតាបាទអូខេដែលសាមញ្ញគេហៅថាបុកប្រូក្រាមនោះណាបងប្អូនបាទវាអាចចំណុច បាទបងប្អូនកុំភ្លេចចូលមើលនៅក្នុងសិក្ខាសាលាក៏ដូចជាបងប្អូនចូលមើលដេតអែនតាមបាទសម្រាប់បងប្អូនធ្វើការសិតអាប់អូតូម៉ាទិកផងបាទអញ្ចឹងពេលខ្លះក៏វាអាចមកពីបញ្ហាកត្តាមួយចំនួនដូចខ្ញុំបានបង្ហាញអញ្ចឹងផងដែរបាទហើយតើបងប្អូនបានអាប់ដេតហើយឬនៅសម្រាប់វឺសិនចុងក្រោយរបស់ អឺសម្រាប់វឺសិននេះដែរបងប្អូនអាចធ្វើការអាប់ដេតបានដោយគ្រាន់បងប្អូនចុចធ្វើការដោនឡូតនិងអ៊ីនស្តលទៅបាទគ្រាន់ជាមួយភ្ជាប់នឹង Wi-Fi ដែលខ្ញុំបានបង្ហាញប្រាប់ពីដំបូងវីដេអូហ្នឹងបាទបាទហើយមួយទៀតដែលចំណុចចុងក្រោយដែលខ្ញុំចង់បង្ហាញដល់បងប្អូននេះបាទដែលយើងបងប្អូនចូលអាចចូលមើលនៅក្នុងសិស្តមរបស់ អល់អល់ឡូសវិញអញ្ចឹងហើយបងប្អូនអាចធ្វើការអាប់ដេតបានដោយសេរីតែម្ដងបាទបើសិនជាវាចេញអាឡូអល់អល់ឡូសវិញអញ្ចឹងហើយបងប្អូនអាចធ្វើការអាប់ដេតបានដោយសេរីតែម្ដងបាទបើសិនជាវាចេញពណ៌ក្រហមអញ្ចឹងសិស្តមរបស់វានឹងកំពុងតែធ្វើការបញ្ហាអីមួយហើយអញ្ចឹងបងប្អូនកុំធ្វើការអាប់ដេតទៅសោះក្រែងឡូវាអាចមានបញ្ហាអេរឺអីដល់ទូរស័ព្ទដៃរបស់យើងបាទហើយសម្រាប់លីងគឺខ្ញុំដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំនេះ
Hãy ở con mình tên xin lập ông bố đã cho tôi xin nào video mới ní. Và hãy cùng click chút nhóm bạn video cao và to tiết phong đài. Và hãy khăn tay dập hãy tốt phóng đưa xa nhóm ở bàn thôi ca thọt chứa môi nâng từ sạp mới khởi chạy xa đánh tế đưa xa nhóm bạn thọt screen. Và ok, khăn tay dập hãy tốt phóng bọc một nọt nế. Hãy chụp trong cái đó chứ nhóm xong ở bóng bố chú ý cáp bia. Và bây công bây cáp bia tầng ngọt nế là bây sau cấp hiệp nâng sư hiệp công cụ xa rồi thì cũng không chết ở phòng đây. Và ok, chúng được liên bằng phần ở khả.